គោរពជំរាបសួរប្រិមិត្តពុកម៉ែបងប្អូនអ្នកតាមដានស្ដាប់នៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាវិលមកជុំនឹងខ្ញុំ Channel ព័ត៌មានខ្មែរក្នុងពេលនេះដែរខ្ញុំមានអត្ថបទព័ត៌មានដែលតាក់ទងនឹងសង្គមសិល្បៈមច្ឆាជូនប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាស្ដាប់កំសាន្តហើយអត្ថបទនេះដែរមានចំណងជើងថាពេជ្រចរណៃមួយម៉ាត់មកដល់កសុខចិត្តស្លាប់លើទឹកដីថៃព្រោះតែគ្មានជំនឿចិត្តលើពេទ្យស្រុកខ្មែរសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាជួយ Subscribe Channel ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានអត្ថបទនិងព័ត៌មានថ្មីៗបន្ថែមទៀតក្នុងដំណាក់កាលនេះស្ថានភាពជំងឺដាច់សរសៃប្រឹសបេះដូងរបស់កញ្ញាពេជ្រចរណៃកាន់តែធ្ងន់ធ្ងរប៉ុន្តែនាងមិនព្រមត្រឡប់មកព្យាបាលនៅខ្មែរវិញទេបាទទោះបីជាសប្បុរសជនត្រៀមជួយនាងលើការវិកាត់នៅមន្ទីរពេទ្យការ៉ាម៉ែតក្តីដោយនាងប្រកាន់គោលជំហរថាសុខចិត្តស្លាប់នៅលើទឹកដីថៃព្រោះនាងគ្មានជំនឿចិត្តលើពេទ្យស្រុកខ្មែរលោកជានិច្ចម្ចាស់អង្គការខ្ញុំខ្មែរដែលជាអ្នកជួយជ្រោមជ្រែងកញ្ញាពេជ្រចរណៃមួយរូបក្រោយពេលដឹងថានាងធ្លាក់ខ្លួនឈឺបានថ្លែងឲ្យដឹងថាពេលនេះស្ថានភាពជំងឺរបស់ចរណៃកាន់តែធ្ងន់ធ្ងរដោយត្រូវប្រើថ្នាំពន្យាការឈឺចាប់ជាប្រចាំនឹងត្រូវបានវិលត្រឡប់មកស្នាក់នៅខេត្តបន្ទាយមានជ័យតំបន់ប៉ោយប៉ែតវិញដោយសារតែគ្មានលទ្ធភាពសម្រាប់ស្នាក់នៅទីនោះម្យ៉ាងដើម្បីងាយស្រួលក្នុងការបញ្ជូនទៅសង្គ្រោះនៅពេទ្យថៃវិញនៅពេលជំងឺនាងធ្វើទុក្ខខ្លាំងលោកថាគ្រួសារចរណៃពុំបានបញ្ជូននាងមកវះកាត់នៅមន្ទីរពេទ្យការ៉ាម៉ែតទេបើទោះបីមានសប្បុរសជនធានាលើការវះកាត់ក្នុងតម្លៃ5,000 ដុល្លារក្តីពលគឺគ្រួសារនាងខ្លាចនាងស្លាប់ក្រោយពេលវះកាត់ព្រោះគ្មានជំនឿចិត្តលើពេទ្យខ្មែរលោកលើកឡើងថាចរណៃនិងម្ដាយបានអះអាងដូចគ្នាថាស្ថានភាពជំងឺរបស់នាងពេលនេះបើត្រឡប់មកព្យាបាលនៅស្រុកខ្មែរវិញខុសពីមកស្លាប់នោះទេហេតុដូច្នេះហើយទើបសុខចិត្តទ្រាំត្រែងនៅមន្ទីរមានជ័យដែលងាយស្រួលក្នុងការបញ្ជូននាងទៅថៃនៅពេលជំងឺនាងធ្វើទុក្ខខ្លាំងព្រោះជានិច្ចក៏បានធ្វើឲ្យដឹងដែរថាផលិតកម្មរឿងអាគមស្បែកដាច់របស់ផលិតកម្មទេពនិតភាពយន្តដែលបានអំពាវនាវស្វែងរកសប្បុរសជននានាដើម្បីជួយដល់ការវាកាត់ជំងឺទសៃទសៃនេះដែលចំណាយខ្ទង់40,000ដុល្លារនោះរហូតមកដល់ពេលនេះមិនទាន់បានសប្បុរសជនធនណាជួយដល់នាងនៅឡើយទេដោយការអះអាងរបស់ប្រធានអង្គការខ្ញុំខ្មែរដែរកញ្ញាចរណៃបានអះអាងថានាងខ្ញុំហ៊ានមកវះកាត់នៅស្រុកខ្មែរទេបើទោះបីជាមានសប្បុរសជនធានាលើការវះកាត់ក្នុងតម្លៃ5,000ដុល្លារក្តីត្បិតអីនាងខ្ញុំមានជំនឿចិត្តលើពេទ្យស្រុកខ្មែរទេនាងខ្ញុំនាងថានាងសុខចិត្តស្លាប់នៅប៉ោយប៉ែតឬនៅថៃល្អជាងគឺមិនមកវះកាត់នៅខ្មែរទេម្យ៉ាងក្រោយពេលនាងទទួលបានថ្នាំពញាជំងឺរបស់នាងហាក់ក្រន់បើជាងមុនដែលជាសង្ឃឹមថាបើនៅថៃនាងអាចរស់បានយូរជាងមកព្យាបាលនៅស្រុកខ្មែរតែទោះជាយ៉ាងណាក្តីនាងក៏អរគុណដល់សប្បុរសជនខ្មែរ
ខ្លះខ្នះខ្នែងចង់ឲ្យនាងមកព្យាបាលនៅខ្មែរផងដែរតែនាងពិតជាមិនហ៊ានមកវះកាត់នៅស្រុកខ្មែរមែនព្រោះខ្លាចស្លាប់ហ្នឹងជារឿងដែលគួរឲ្យខ្លាចដែរប្រិមិត្តពេលស្រុកខ្មែរយើងមិនអាចជឿជាក់បានដែរហ្នឹងអញ្ចឹងអត្ថបទនេះសូមមិនចាប់តែប៉ុណ្ណេះសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាជួយ Subscribe Channel ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានអត្ថបទនិងព័ត៌មានថ្មីៗបន្ថែមទៀតបាទសូមអរគុណ។